យើងជាខ្មែរជាអ្នកស្រឡាញ់ជាតិជាអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យយើងមិនទទួលស្គាល់ទេការបោះឆ្នោតខ្លាំងខ្លាយរៀបចំរដ្ឋាភិបាលខុសច្បាប់រដ្ឋាភិបាលបំផ្លាញជាតិរដ្ឋាភិបាលក្បត់ជាតិដែលហ៊ុនសែនដឹកនាំសប្តាហ៍នេះយើងមកជួបជុំគ្នានៅពេលនេះនៅមុខអង្គការសហជីវជាតិគឺសូមអង្គការសហជីវជាតិហើយប្រទេសជាមិត្តទាំងអស់សូមគុំទទួលស្គាល់រដ្ឋាភិបាលខុសច្បាប់ដឹកនាំដោយហ៊ុនសែនជាជនផ្ដាច់ការហើយជាជនក្បត់ជាតិសូមបងប្អូនបន្តលើកបដាស្រែកជ័យខុសពាក្យស្លោកដើម្បីឲ្យឃើញថាយើងស្រស់គ្នាយើងរួបរួមគ្នាយើងមូលបតិគ្នាដើម្បីបង្ហាញឆន្ទៈប្រជារាស្ត្រនៅស្រុកខ្មែរនៅស្រុកខ្មែរគ្នាអត់មានសិទ្ធិសេរីភាពនិយាយមានការគៀបសង្កត់មានការរករឿងគំរាមកំហែងតែយើងនៅសហរដ្ឋអាមេរិកនៅកាណាដាយើងអត់មានរឿងអីខ្លាចហ៊ុនសែនទេយើងអត់មានរឿងអីចោះញោមទេផ្ទុយទៅវិញយើងទាមទារដាច់ខាតឲ្យដោះលែងលោកប្រធានគឹមសុខាជាបន្ទាន់ហើយដោយគ្មានលក្ខខណ្ឌហើយយើងទាមទារឲ្យគណៈបកសង្គ្រោះជាតិមានសិទ្ធិដំណើរការឡើងវិញជាគណៈបកប្រឆាំងតែមួយគត់ដែលប្រជារាស្ត្រជឿទុកចិត្តដោយជការបោះឆ្នោតបង្ហាញថ្មីថ្មីនេះថាប្រជារាស្ត្រលោកអត់ទុកចិត្តគណៈបកណាដើម្បីតំណាងឲ្យឆន្ទៈអ្នកស្នេហាជាតិក្រៅពីគណៈបកសង្គ្រោះជាតិទេយើងក៏ទាមទារផងដែរឲ្យអ្នកដឹកនាំគណៈបកសង្គ្រោះជាតិ118អ្នកមានសិទ្ធិធ្វើនយោបាយឡើងវិញយើងក៏ទាមទារផងដែរឲ្យក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិជាង5000អ្នកដែលប្រជារាស្ត្របានបោះឆ្នោតឲ្យហើយដែលគណៈបកហ៊ុនសែនបានប្លន់តំណែងពីពួកគាត់ត្រូវតែបកលសងតំណែងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មេឃុំចៅសង្កាត់ជាង5000អ្នកនេះត្រូវប្រគល់ឲ្យតំណែងគណៈបកសង្គ្រោះជាតិដែលប្រជារាស្ត្របានបោះឆ្នោតឲ្យហើយទីបញ្ចប់ដោយសារតែការបោះឆ្នោតកន្លងទៅនេះបានធ្វើឡើងដោយគ្មានការចូលរួមពីគណៈបកសង្គ្រោះជាតិការបោះឆ្នោតនោះមិនអាចយកជាការបានទេសូមគាំទ្រជំហរអង្គការសហជីវជាតិដែលបានបញ្ជាក់តាំងពីមុនថ្ងៃបោះឆ្នោតលោកស្រី Rona Smith ដែលជាអ្នករាយការណ៍ពិសេសរបស់អង្គការសហជីវជាតិដើម្បីតាមដានឃ្លាំមើលស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាលោកស្រី Rona Smith បានបញ្ជាក់ហើយថាការបោះឆ្នោតណាដែលមិនមានការចូលរួមពីគណៈបកប្រឆាំងដែលគេអាចជឿទុកចិត្តបានតែមួយគត់គឺការបោះឆ្នោតនោះមិនអាចយកជាបានការទេអញ្ចឹងហើយសូមឲ្យអង្គការសហជីវជាតិរក្សាជំហរដល់ដែរនេះការបោះឆ្នោតកន្លងទៅនេះដែលមិនមានការចូលរួមពីគណៈបកសង្គ្រោះជាតិมันអាចយកជាការបានទេអញ្ចឹងអ្វីដែលបងប្អូននៅសហរដ្ឋអាមេរិកដែលបានអញ្ជើញមកពីច្រើនរដ្ឋច្រើនក្រុមមកពីប្រទេសកាណាដាផងដែរនោះតែកំពុងតែទៀមទានេះគឺត្រឹមត្រូវណាស់ខ្ញុំសូមចូលរួមតាមផ្លូវចិត្តជាមួយបងប្អូនឃើញថាបងប្អូនមានទឹកចិត្តមោះមុតសូមកោតសរសើរបងប្អូនទាំងអស់គ្នាខ្ញុំសូមអភ័យទោសបងប្អូនដោយមិនបានចូលរួមផ្ទាល់ពីព្រោះមានកម្មវិធីមមាញឹកថ្ងៃស្អែកនេះខ្ញុំត្រូវទៅដល់អាហ្វ្រិកខាងត្បូង South Africa មានប្រជុំជាមួយគណៈបកដែលមកពីទូទាំងពិភពលោកគឺគណៈបកសេរីនិយមគណៈបកសង្គ្រោះជាតិ
ជាសមាជិកអង្គការពិភពលោកហៅថាអង្គការសេរីនិយម Liberal International ហើយចាប់ពីថ្ងៃស្អែកនៅអាហ្វ្រិកខាងត្បូងមានអ្នកដឹកនាំគណបក្សសេរីនិយមទូទាំងពិភពលោកគេមកជួបជុំគ្នាហើយគេបានអញ្ជើញខ្ញុំចូលរួមផងដែរដូច្នេះជាឱកាសមួយដ៏សំខាន់ដើម្បីតំណាក់តំណងគណៈបកសេរីនិយមដូចគ្នាដែលមួយចំនួនកាន់អំណាចជាគណៈបកដឹកនាំប្រទេសនៅទ្វីបអឺរ៉ុបច្រើនណាស់នៅអាស៊ីក៏មាននៅអាហ្វ្រិកក៏មានដូច្នេះនៅកាណាដាក៏មានគណៈបកសេរីនិយមរបស់លោកឈីស្តាទ្វីដូគឺជាសមាជិកអង្គការពិភពលោកសេរីនិយមដូចគ្នាជ័យយោប្រជារាស្ត្រខ្មែរជ័យយោគណៈបកសង្គ្រោះជាតិយើងជាខ្មែរជាអ្នកស្រឡាញ់ជាតិជាអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យយើងមិនទទួលស្គាល់ទេការបោះឆ្នោតខ្លាំងខ្លាយរៀបចំរដ្ឋាភិបាលខុសច្បាប់រដ្ឋាភិបាលបំផ្លាញជាតិរដ្ឋាភិបាលក្បត់ជាតិដែលហ៊ុនសែនដឹកនាំសព្វថ្ងៃនេះយើងមកជួបជុំគ្នានៅពេលនេះនៅមុខអង្គការសហប្រជាជាតិគឺសូមអង្គការសហប្រជាជាតិហើយប្រទេសជាមិត្តទាំងអស់សូមគុំទទួលស្គាល់រដ្ឋាភិបាលខុសច្បាប់ដឹកនាំដោយហ៊ុនសែនជាជនផ្ដាច់ការហើយជាជនក្បត់ជាតិសូមបងប្អូនបន្តលើកបដាស្រែកជ័យយុខុសពាក្យស្លោកដើម្បីឲ្យឃើញថាយើងស្រោះគ្នាយើងរួបរួមគ្នាយើងមូលបតិគ្នាដើម្បីបង្ហាញឆន្ទៈប្រជារាស្ត្រនៅស្រុកខ្មែរនៅស្រុកខ្មែរគ្នាអត់មានសិទ្ធិសេរីភាពនិយាយមានការគៀបសង្កត់មានការរករឿងគំរាមកំហែងតែយើងនៅសហរដ្ឋអាមេរិកនៅកាណាដាយើងអត់មានរឿងអីខ្លាចហ៊ុនសែនទេយើងអត់មានរឿងអីចោះញោមទេផ្ទុយទៅវិញយើងទៀមទាដាច់ខាតឲ្យដោះលែងលោកប្រធានគឹមសុខាជាបន្ទាន់ហើយដោយគ្មានលក្ខខណ្ឌហើយយើងទៀមទាឲ្យគណៈបកសង្គ្រោះជាតិមានសិទ្ធិដំណើរការឡើងវិញជាគណៈបកប្រឆាំងតែមួយគត់ដែលប្រជារាស្ត្រជឿទុកចិត្តដោយជាការបោះឆ្នោតបង្ហាញថ្មីថ្មីនេះថាប្រជារាស្ត្រលោកអត់ទុកចិត្តគណៈបកណាដើម្បីតំណាងឲ្យឆន្ទៈអ្នកស្នេហាជាតិក្រៅពីគណៈបកសង្គ្រោះជាតិទេយើងក៏ទៀមទាផងដែរឲ្យអ្នកដឹកនាំគណៈបកសង្គ្រោះជាតិ118អ្នកមានសិទ្ធិធ្វើនយោបាយឡើងវិញយើងក៏ទៀមទាផងដែរឲ្យក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិជាង5000អ្នកដែលប្រជារាស្ត្របានបោះឆ្នោតឲ្យហើយដែលគណៈបកហ៊ុនសែនបានប្លន់តំណែងពីពួកគាត់ត្រូវតែបកលសងតំណែងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មេឃុំចៅសង្កាត់ជាង5000អ្នកនេះត្រូវប្រកលឲ្យតំណែងគណៈបកសង្គ្រោះជាតិដែលប្រជារាស្ត្របានបោះឆ្នោតឲ្យហើយទីបញ្ចប់ដោយសារតែការបោះឆ្នោតកន្លងទៅនេះបានធ្វើឡើងដោយគ្មានការចូលរួមពីគណៈបកសង្គ្រោះជាតិការបោះឆ្នោតនោះមិនអាចយកជាការបានទេសូមគាំទ្រជំហរអង្គការសហជីវជាតិដែលបានបញ្ជាក់តាំងពីមុនថ្ងៃបោះឆ្នោតលោកស្រី Rona Smith ដែលជាអ្នករាយការណ៍ពិសេសរបស់អង្គការសហជីវជាតិដើម្បីតាមដានឃ្លាំមើលស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាលោកស្រី Rona Smith បានបញ្ជាក់ហើយថាការបោះឆ្នោតណាដែលមិនមានការចូលរួមពីគណៈបកប្រឆាំងដែលគេអាចជឿទុកចិត្តបានតែមួយគត់គឺការបោះឆ្នោតនោះមិនអាចយកជាបានការទេអញ្ចឹងហើយសូមឲ្យអង្គការសហជីវជាតិ
រក្សាជំហរដល់ដែរនេះការបោះឆ្នោតក្រុងទីនេះដែលមិនមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិมันអាចយកជាការបានទេអញ្ចឹងអ្វីអ្វីដែលបងប្អូននៅសហរដ្ឋអាមេរិកដែលបានអញ្ជើញមកពីច្រើនរដ្ឋច្រើនក្រុមមកពីប្រទេសកាណាដាផងដែរនោះតើកំពុងតែទៀមទានេះគឺត្រឹមត្រូវណាស់ខ្ញុំសូមចូលរួមចូលរួមតាមផ្លូវចិត្តជាមួយបងប្អូនឃើញថាបងប្អូនមានទឹកចិត្តមោះមុតសូមកោតសរសើរបងប្អូនទាំងអស់គ្នាខ្ញុំសូមអភ័យទោសបងប្អូនដោយមិនបានចូលរួមផ្ទាល់ពីព្រោះមានកម្មវិធីមមាញឹកថ្ងៃស្អែកនេះខ្ញុំត្រូវទៅដល់អាហ្វ្រិកខាងត្បូង South Africa មានប្រជុំជាមួយគណៈបកដែលមកពីទូទាំងពិភពលោកគឺគណៈបកសេរីនិយមគណៈបកសង្គ្រោះជាតិជាសមាជិកអង្គការពិភពលោកហៅថាអង្គការសេរីនិយម Liberal International ហើយចាប់ពីថ្ងៃស្អែកនៅអាហ្វ្រិកខាងត្បូងមានអ្នកដឹកនាំគណៈបកសេរីនិយមទូទាំងពិភពលោកគេមកជួបជុំគ្នាហើយគេបានអញ្ជើញខ្ញុំចូលរួមផងដែរដូច្នេះជាឱកាសមួយដ៏សំខាន់ដើម្បីតំណាក់តំណងគណៈបកសេរីនិយមដូចគ្នាដែលមួយចំនួនកាន់អំណាចជាគណៈបកដឹកនាំប្រទេសនៅទ្វីបអឺរ៉ុបច្រើនណាស់នៅអាស៊ីក៏មាននៅអាហ្វ្រិកក៏មានដូច្នេះនៅកាណាដាក៏មានគណៈបកសេរីនិយមរបស់លោក Justin Trudeau គឺជាសមាជិកអង្គការពិភពលោកសេរីនិយមដូចគ្នាជ័យយោប្រជារាស្ត្រខ្មែរជ័យយោគណៈបកសង្គ្រោះជាតិយើងជាខ្មែរជាអ្នកស្រឡាញ់ជាតិជាអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យយើងមិនទទួលស្គាល់ទេការបោះឆ្នោតខ្លាំងខ្លាយរៀបចំរដ្ឋាភិបាលខុសច្បាប់រដ្ឋាភិបាលបំផ្លាញជាតិរដ្ឋាភិបាលក្បត់ជាតិដែលហ៊ុនសែនដឹកនាំសព្វថ្ងៃនេះយើងមកជួបជុំគ្នានៅពេលនេះនៅមុខអង្គការសហប្រជាជាតិគឺសូមអង្គការសហប្រជាជាតិហើយប្រទេសជាមិត្តទាំងអស់សូមគុំទទួលស្គាល់រដ្ឋាភិបាលខុសច្បាប់ដឹកនាំដោយហ៊ុនសែនជាជនផ្ដាច់ការហើយជាជនក្បត់ជាតិសូមបងប្អូនបន្តលើកបដាស្រែកជ័យយុខុសពាក្យស្លោកដើម្បីឲ្យឃើញថាយើងស្រុះគ្នាយើងរួបរួមគ្នាយើងមូលមតិគ្នាដើម្បីបង្ហាញឆន្ទៈប្រជារាស្ត្រនៅស្រុកខ្មែរនៅស្រុកខ្មែរគ្នាអត់មានសិទ្ធិសេរីភាពនិយាយមានការគៀបសង្កត់មានការរករឿងគំរាមកំហែងតែយើងនៅសហរដ្ឋអាមេរិកនៅកាណាដាយើងអត់មានរឿងអីខ្លាចហ៊ុនសែនទេយើងអត់មានរឿងអីចោះញោមទេផ្ទុយទៅវិញយើងទៀមទាដាច់ខាតឲ្យដោះលែងលោកប្រធានកឹមសុខាជាបន្ទាន់ហើយដោយគ្មានលក្ខខណ្ឌហើយយើងទៀមទាឲ្យគណៈបកសង្គ្រោះជាតិមានសិទ្ធិដំណើរការឡើងវិញជាគណៈបកប្រឆាំងតែមួយគត់ដែលប្រជារាស្ត្រជឿទុកចិត្តដោយជាការបោះឆ្នោតបង្ហាញថ្មីថ្មីនេះថាប្រជារាស្ត្រលោកអត់ទុកចិត្តគណៈបកណាដើម្បីតំណាងឲ្យឆន្ទៈអ្នកស្នេហាជាតិក្រៅពីគណៈបកសង្គ្រោះជាតិទេយើងក៏ទៀមទាផងដែរឲ្យអ្នកដឹកនាំគណៈបកសង្គ្រោះជាតិ118នាក់មានសិទ្ធិធ្វើនយោបាយឡើងវិញយើងក៏ទៀមទាផងដែរឲ្យក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិជាង5000នាក់ដែលប្រជារាស្ត្របានបោះឆ្នោតឲ្យហើយដែលគណៈបកហ៊ុនសែនបានប្លន់តំណែងពីពួកគាត់ត្រូវតែបកគលសងតំណែងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មេឃុំចៅសង្កាត់
ជាង 5,000 អ្នកនេះត្រូវប្រគល់ឲ្យតំណាងគណៈបក្សសង្គ្រោះជាតិដែលប្រជារាស្ត្របានបោះឆ្នោតឲ្យហើយទីបញ្ចប់ដោយសារតែការបោះឆ្នោតកន្លងទៅនេះបានធ្វើឡើងដោយគ្មានការចូលរួមពីគណៈបក្សសង្គ្រោះជាតិការបោះឆ្នោតនោះមិនអាចយកជាការបានទេសូមគាំទ្រជំហរអង្គការសហជីពជាតិដែលបានបញ្ជាក់តាំងពីមុនថ្ងៃបោះឆ្នោតលោកស្រី Rona Smith ដែលជាអ្នករាយការណ៍ពិសេសរបស់អង្គការសហជីពជាតិដើម្បីតាមដានឃ្លាំមើលស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាលោកស្រី Rona Smith បានបញ្ជាក់ហើយថាការបោះឆ្នោតណាដែលមិនមានការចូលរួមពីគណៈបកប្រឆាំងដែលគេអាចជឿទុកចិត្តបានតែមួយគត់គឺការបោះឆ្នោតនោះមិនអាចយកជាបានការទេអញ្ចឹងហើយសូមឲ្យអង្គការសហជីពជាតិរក្សាជំហរដល់ដែរនេះការបោះឆ្នោតក្រុមនេះដែលមិនមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិมันអាចយកជាការបានទេអញ្ចឹងអ្វីអ្វីដែលបងប្អូននៅសហរដ្ឋអាមេរិកដែលបានអញ្ជើញមកពីច្រើនរដ្ឋច្រើនក្រុមមកពីប្រទេសកាណាដាផងដែរនោះតែកំពុងតែទៀមទានេះគឺត្រឹមត្រូវណាស់ខ្ញុំសូមចូលរួមតាមផ្លូវចិត្តជាមួយបងប្អូនឃើញថាបងប្អូនមានទឹកចិត្តមោះមុតសូមកោតសរសើរបងប្អូនទាំងអស់គ្នាខ្ញុំសូមអភ័យទោសបងប្អូនដោយមិនបានចូលរួមផ្ទាល់ពីព្រោះមានកម្មវិធីមមាញឹកថ្ងៃស្អែកនេះខ្ញុំត្រូវទៅដល់អាហ្វ្រិកខាងត្បូង South Africa មានប្រជុំជាមួយគណៈបកដែលមកពីទូទាំងពិភពលោកគឺគណៈបកសេរីនិយមគណៈបកសង្គ្រោះជាតិជាសមាជិកអង្គការពិភពលោកហៅថាអង្គការសេរីនិយម Liberal International ហើយចាប់ពីថ្ងៃស្អែកនៅអាហ្វ្រិកខាងត្បូងមានអ្នកដឹកនាំគណៈបកសេរីនិយមទូទាំងពិភពលោកគេមកជួបជុំគ្នាហើយគេបានអញ្ជើញខ្ញុំចូលរួមផងដែរដូច្នេះជាឱកាសមួយដ៏សំខាន់ដើម្បីតំណាក់តំណងគណៈបកសេរីនិយមដូចគ្នាដែលមួយចំនួនកាន់អំណាចជាគណៈបកដឹកនាំប្រទេសនៅទ្វីបអឺរ៉ុបច្រើនណាស់នៅអាស៊ីក៏មាននៅអាហ្វ្រិកក៏មានដូច្នេះនៅកាណាដាក៏មានគណៈបកសេរីនិយមរបស់លោក Justin Trudeau គឺជាសមាជិកអង្គការពិភពលោកសេរីនិយមដូចគ្នាជ័យយោប្រជារាស្ត្រខ្មែរជ័យយោគណៈបកសង្គ្រោះជាតិ